ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់ប្រាប់ពីរបៀបហែកគ្រីមលីក Soccer ដំបូងយើងត្រូវចូលនៅក្នុងកម្មវិធី Play Store មករួចយើងវាយពាក្យថា set A or វាយតែប៉ុណ្្នឹងគឺវាចេញហើយយើងឃើញពាក្យនេះនៅខាងលើនេះ Research វាដល់ហើយយើងចុច Download មកបន្ទាប់ពីយើងបានកម្មវិធីនេះហើយយើងចូលទៅវាមកហើយបងប្អូនចូលកន្លែង download រួចចុច download link នៅពីខាងក្រៅវីដេអូរបស់ខ្ញុំខ្ញុំចូលមកនេះ file របស់ខ្ញុំគឹមឈៀង SK ត្រឹមលេខ2018ជួបន្ទុ2018 19 new update by គឹមឈៀងចុច SK 10បងប្អូនចុចលើវាមកហើយចុច link extract here file នេះមកបន្ទាប់មកយើងនឹងឃើញ load file នេះមកយើងចុចស្កតឲ្យជាប់យើងយកពាក្យថា copy ក៏បានខាត់ក៏បានតែខ្ញុំយក copy ហើយយើងចូលកន្លែងនេះចូលកន្លែង download នេះរួចចុចកន្លែងនេះលើគេនេះចុចលើនឹងមកហើយយើងចូល data ចូលអូនយើងចូល android រួចមកយើងចូល data នេះរួចយើងចូលក្នុងរំលេចហើយយើងចុចអានេះក៏អានេះក៏បានរួចក៏អានេះក៏បានហើយវាលោតមកអញ្ចឹងយើងចុចនេះមកបាទរួចរាល់ហើយអញ្ចឹងយើងចូលទៅមើលរំលេចយើងទាំងអស់គ្នាវាដើរចាំរយៈពេលបន្តិចមកវានឹងដើរយើងហើយនេះហើយជួយបន្ទុះចូលមកដំបងគឺយើងជួបនឹងក្រុមជួយបន្ទុះនេះនេះបានកាឡាខោចដូចឈ្មោះបានទៀតដាក់ឈ្មោះអ្នកណាក៏បានបាទសូមអរគុណដែលបានតាមដានវីដេអូនេះ